បាទនេះ យប់មិញ ខ្លាចតែឆ្លងនិយាយមិនងាកស្ដោះលូងាកស្ដោះស្លាប់ហ្នឹងតែធ្វើអី អឺមើលនាំបងប្អូនយើងភាវនាធម៌កុំអើយកូនចម្រើនកូនអីនោះមកមកដេកមកអាពួកនេះនិយាយអត់ចេះស្ដាប់ផងមួយមួយមួយធ្វើចង់បានអ្នកមានប៉ុនខ្លួនអាសន្នមកដល់ហើយដេកទៅតែក្តឹងបានចាំមើលភ្នែកស វាបុនជុំមក អឺកុំសោចសប្បាយឲ្យបានទេប្រយ័ត្នក ណាកណាមកភាសានេះព្រឹកងិតព្រឹកងិតព្រឹកងិតយប់ អឺធំប្រឹងកូន ដល់ហើយ អ្នកណាមិនជឿអត់ទៅអាអ្នកមិនជឿទៅអាពួកថ្មិលអត់សាសនាទេ មកនេះមាន សង្គ្រាមសាសនាចូលមកដល់ហើយគ្មានដឹកខ្យល់អីមួយមួយគ្មានសាំងធ្វើល្អគ្មាននាំគ្នារត់ថដាក់ខ្លួននេះគឺតែពីរឿង ក្រោកពីយប់បណ្ដាំឡើងក្រោកពីយប់មក ប្រមាទ មិនទេទេ មកយល់ធေါ်ណាវាចិត្តតែប្រើភ្លើងហ្នឹងឥឡូវនិយាយមិនកុំស្ដាប់ បាក់មែនតើ និយាយថាម៉េចហ្នឹង ថាចឹងហើយច្បាប់របស់មនុស្ស អឺ ស្រាប់ទេច្បាប់របស់មនុស្សកាន់បាក់ពួកនិយមចឹងសូម្បីតែយើងដាក់ពាក្យប្តឹងអីហ្នឹងក៏អត់ប្រយោជន៍ដែរឥឡូវនេះមានអ្នកស្ដាប់ណាទេ ទៅប្តឹងស្អីបើវាចេះស្ដាប់ស្ដាប់ទៅថាទំនាញសាសនាហើយ សូម្បីតែប្រទេសរបស់ខ្លួននឹង100យុទ្ធធម៌គេហ្នឹងកំពុងតែកើតសង្គ្រាមដែរ ហ្នឹងមិនថា គឺត្រូវជួយបែរនៅអាមេរិកវាយគេជុំទិសពួកចិនកំពុងតែត្រង់លេងតៃវ៉ាន់វាមានស្អីទេតែពួកនឹងកំ ហ្នឹងហើយសួស្តីកូនទាំងអស់គ្នាឥឡូវនេះទភាពកាលវាកាន់តែបុករុកចូលមកដល់យើងកាន់តែជ្រៅហើយប៉ុន្តែលោកអីក៏សូមជម្រាបទៅដល់លោកទាំងឡាយកូនទាំងអស់គ្នាកុំឲ្យមានការជ្រួលច្របល់កុំឲ្យអីសោះអឺវាគ្រាន់តែបំភ័យតែមិនយូរទេបើតាមទំនាញនៃសាសនាយើងនិយាយពីក្នុងផ្លូវធម៌គ្រុឌមិនអាចយកជ័យជំនះលើយើងបានទេហើយឥឡូវនេះវាកំពុងតែបំផ្លាញខ្លួនឯងហើយហ្នឹងហើយកំពុងតែបំផ្លាញខ្លួនឯងនោះយ៉ាងម៉េចទី1វាបំផ្លាញប្រាសាទវេទមន្តអឺប្រាសាទទូភីឃើញទេប្រាសាទតាកបីហ្នឹងគឺជាប្រាសាទទូភី មូលហេតុដែលគេធ្វើប្រាសាទទូភីនៅទិសពាយ័ព្យនៃមហានគររបស់យើង គឺទិសពាយ័ព្យវាប្រឈមគ្នាជាមួយនឹងទិសទូភីទិសអាគ្នេយ៍ទិសអាគ្នេយ៍គឺជាទិសស្ដេចព្រាយក្បាល8ដែលមានព្រះខហ្នឹងឈរកាន់នៅទិសទូភីហ្នឹងឃើញទេអឺនៅចុងស្នែងទិសទូភីគឺមានស្ដេចព្រាយក្បាល8ទុំលើចុងស្នែងដែលធ្វើឲ្យទូភីដែលជាតួអង្គល្អមួយប្រះចាក់ពីល្អទៅជាអាក្រក់ហ្នឹងឲ្យយល់ចឹងចឹងហើយទិសដែលប្រឈមនៅទិសអាគ្នេយ៍គឺទិសពាយ័ព្យទិសពាយ័ព្យយើងដឹងហើយគឺជាទិសដែលឈរកាន់នៅ ប្រទេសថៃ អឺស្ដេចគ្រុឌណាអឺហើយដូនតាយើងក៏បាននិមិត្តប្រាសាទតាក្របីប្រាសាទទូភីហ្នឹងក្របីហ្នឹងគេហៅទូភីហ្នឹងអឺដើម្បីប្រឈមទប់ស្កាត់នឹងចំហាយព្រាយក្បាល8ដែលឈរកាន់នៅទិសអាគ្នេយ៍ហ្នឹងតែឥឡូវនេះវាបំផ្លាញឃើញទេអឺហើយទិសស្ដេចគ្រុឌប្រវត្តិនៃស្ដេចគ្រុឌហ្នឹងគឺចូលចិត្តប្រើចំណងសិលមុនអាគមឃើញទេទើបគេធ្វើប្រាសាទវេទមន្តមួយដែលគេហៅយើងហៅថាប្រាសាទតាមាន់ហ្នឹងតែបើវាបំផ្លាញបាន